នៅក្នុងបទសម្ភាសន៍ដែលគេពុំបានបោះពុំផ្សាយមួយជាមួយនឹងលោកអង់ធូនីបាណេតមេបញ្ជាការកងទ័ពសម្ព័ន្ធមិត្តនៅប្រទេសកម្ពុជាគឺវរៈសេនីយ៍អឺដេមូរ៉េបានរៀបរាប់ពីការចាប់ខ្លួនលោកថាញ់ដែលខ្លួនគាត់ផ្ទាល់បានធ្វើគម្រោងការយ៉ាងប្រុងប្រយ័ត្ននិងយ៉ាងសម្ងាត់បំផុតដោយធ្វើសហប្រតិបត្តិការជាមួយនឹងឧត្តមសេនីយ៍លក្ខ្លឹកលោកមូរ៉េបានមកដល់ទីក្រុងភ្នំពេញនៅថ្ងៃទី8តុលានោះពុំបានជួបជាមួយនឹងនាយរដ្ឋមន្ត្រីខ្មែររូបនេះទេរហូតតរតែមានការចាប់ខ្លួនកើតឡើងមួយសប្តាហ៍ក្រោយមកគាត់បាននិយាយរំលឹករឿងនោះថាខ្ញុំមានការភ្ញាក់ផ្អើលខ្លះដែរអ្វីទាំងអស់សុទ្ធតែបានរៀបចំរួចជាស្រេចដោយសម្លាញ់ដល់ចិត្តស្និទ្ធរបស់ខ្ញុំគឺរដ្ឋមន្ត្រីការពារប្រទេសខឹមទឹកចម្លែកដែរហេតុអ្វីបានជាខ្ញុំមិនអោយនាយរដ្ឋមន្ត្រីមកជួបនឹងខ្ញុំជននាយរដ្ឋមន្ត្រីនេះមានគំនិតប្រឆាំងនឹងស្ដេចមូរ៉េបានកត់សម្គាល់ថាខុសស្រឡះពីថាញ់លោកខឹមទឹកគឺជាជនដែលស្មោះនឹងគ្រួសារស្ដេចទីបំផុតមូរ៉េបានកោះហៅថាញ់ឲ្យមកទីស្នាក់ការរបស់លោកហើយក៏ធ្វើដំណើរទៅដឹកយកលោកលក្ខ្លឹកពីប្រលានយន្តហោះនាយករដ្ឋមន្ត្រីដ៏កំសត់នេះគិតថាលក្ខ្លឹកនឹងស្វាគមន៍រុគាត់ក៏ក្រោកឡើងហើយនិយាយថាអូសួស្ដីខ្មាន់កំភ្លើងរបស់លោកលក្ខ្លឹកក៏ទាញកចងគាត់បញ្ចូលទៅក្នុងឡានរួចបាត់ចេញទៅខ្ញុំមិនដែលជួបគាត់ទៀតទេចំណែកឯអៀស៊ីជើវិញត្រូវបានបារាំងបញ្ឈប់នៅត្រឹមព្រំដែនវៀតណាមចិនបច្ឆឿនដែលធ្វើជារដ្ឋមន្ត្រីសេដ្ឋកិច្ចរបស់រដ្ឋាភិបាលថាញ់ក្នុងខែសីហានោះក៏រត់ភៀសខ្លួនទៅវៀតណាមជាមួយនឹងចៅសែនកុសលជាចៅវាយខេត្តកំពង់ចាមព្រមទាំងចៅវាយស្រុកខ្មែរ7រូបទៀតអ្នកដទៃទៀតរត់ទៅចូលនឹងវៀតមិញដែរនោះក៏មានឈ្មោះហែមសវាងដែលជាជនម្នាក់ក្នុងចំណោមជនទាំង7នាក់ដែលធ្វើរដ្ឋប្រហារកាលពីថ្ងៃទី9សីហាហើយដែលរត់រួចពីគុកក្នុងខែធ្នូនោះផងដែរបាទតាមប្រភពដំណឹងស៊ើបការណ៍សម្ងាត់បារាំងថាក្នុងពេលនោះដែរជនជាតិវៀតណាមនៅភ្នំពេញនៅខេត្តនានាដោយភ័យនឹងខ្លាចមានការឧបទ្ទហេតុជាមួយនឹងជនកម្ពុជាហើយខ្លាចមានការសងសឹកពីខាងយើងផងនោះក៏បានកិច្ចខ្លួនទៅកូសាំងស៊ីនគឺទៅខេត្តកំណើតរបស់ពួកគេវិញពួកគេជាច្រើនគ្នាបានចូលរួមជាមួយវៀតមិញដោយសារជំនួយរបស់វៀតមិញនេះហើយដែលបច្ឆឿនបានបង្កើតគណៈកម្មាធិការខ្មែរឥស្សរៈនៅតាមព្រំដែនធ្វើបានគណៈកម្មាធិការនោះបានទទួលការគ្រប់គ្រងពីសំណាក់ព្រះសង្ឃក្នុងការធ្វើការឃោសនាបច្ឆឿនបានប្រកាសថាខ្មែរក្រោមចំនួន 6,000 នាក់បានចូលរួមជាមួយនឹងពួកខ្លួនហើយជ្រើសរើសយុវជនជាច្រើនរយនាក់ឲ្យចូលក្នុងកងទ័ពខ្លួនក៏ដោយក៏4ខែក្រោយមកគណៈកម្មាធិការនោះត្រូវដួលរលំនៅពេលដែលបារាំងបានធ្វើការគ្រប់គ្រងឡើងវិញនៅតំបន់ព្រំដែនចៅសែនកុសលបានចុះចូលជាមួយនឹងបារាំងនៅក្នុងខែកុម្ភៈឆ្នាំ1946បច្ឆឿនក៏ចុះចូលនៅក្នុងខែមេសាផងដែរព្រោះអស់សង្ឃឹមដោយទទួលបរាជ័យនិងដោយវៀតមិញមិនបានឆ្លើយតបឲ្យសមស្របតាមសំណើរបស់គេដែលស្នើសុំឲ្យវៀតណាមជួយគាំទ្រដើម្បីធ្វើការវាយប្រហារមួយទៅលើទីក្រុងភ្នំពេញអ្នកដែលបានចូលរួមជាមួយនឹងគណៈកម្មាធិការនោះមួយចំនួនបានចូលរួមជាមួយនឹងកងទ័ពវៀតមិញវៀតមិញបានត្រៀមខ្លួនបញ្ជូនពួកវៀតណាមដែលរត់គេចខ្លួននោះឲ្យត្រឡប់មកប្រទេសកម្ពុជាដើម្បីឲ្យផ្ដាមធ្វើសកម្មភាពឡើងវិញអ្នកដទៃទៀតដូចជាហែមសវាងជាដើមបានចូលរួមជាមួយនឹងគណៈកម្មាធិការខ្មែរអិសរៈដែលមានមូលដ្ឋាននៅក្រុងបាងកកក្រៅពីបានរត់ទៅភៀកខាងលិចប្រទេសកម្ពុជាឬក៏នៅប្រទេសថៃនៅទីនោះសវាងបានជួបជាមួយនឹងមីផោជាអតីតស្មៀននៅវាំងដែលបានជាប់ពាក់ព័ន្ធនឹងរដ្ឋប្រហារខែសីហាដែរហើយបានលួចរត់ចេញពីគុកនៅខែធ្នូរដ្ឋាភិបាលស៊ីវិលរបស់ថៃក្រោមការដឹកនាំរបស់ព្រីឌីផានុំយងមានសមានចិត្តចំពោះបបហេតឯករាជ្យកម្ពុជាពីប្រទេសបារាំងហើយនៅដើមឆ្នាំ1946បានអនុញ្ញាតផងដែរឲ្យបង្កើតស្ថានបេសកកម្មទូតសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនៅទីក្រុងបាងកកស្ថានបេសកកម្មទូតនោះដឹកនាំដោយចិនវិនសឺដែលជាអ្នកដឹកនាំជាន់ខ្ពស់ម្នាក់របស់ពួកកុម្មុយនីសនៅក្នុងឆ្នាំនោះដែរព្រីឌីបានចាត់ចែងប្រគល់នាវាសម្ដងមួយគ្រឿងដែលដឹកកំភ្លើងកាបៀននិងអាវុធអាមេរិកចំនួន20តោនដែលគេផ្ដល់ឲ្យចលនាសេរីថៃក្នុងពេលធ្វើសង្គ្រាមក៏ប៉ុន្តែនៅពេលព្រីឌីត្រូវផ្ដួលរំលំដោយពីបោសង្គ្រាមក្នុងរដ្ឋប្រហារមួយនៅក្នុងខែវិច្ឆិកា1947នោះសហប្រតិបត្តិការថៃវៀតណាមបានត្រូវបញ្ចប់សូមជម្រាបថាពីបោសង្គ្រាមជាអ្នកសហការជាមួយនឹងជប៉ុនកាលក្នុងសម័យសង្គ្រាមបណ្ដាជនដ៏សំខាន់ជាច្រើនរបស់ចលនាកុម្មុយនីសខ្មែរបានផ្ដាំធ្វើសកម្មភាពរបស់ខ្លួននៅពេលនោះឯងនៅក្នុងឆ្នាំ1946សឺនស៊ីចាញ់
ជាជនជាតិវៀតណាមដើមកំណើតកម្ពុជាហើយដែលធ្លាប់ធ្វើជាចៅហ្វាយស្រុកនៅស្រុកពីមចកងក្នុងខេត្តកំពង់ចាមក៏បានជ្រើសរើសឈ្មោះនៃសារ៉ាន់ដែលពេលនោះជាបាឡាត់ស្រុកនៅក្នុងខេត្តស្វាយរៀងហើយនឹងកែវមាសជានិស្សិតឆ្នាំទី4នៃវិទ្យាល័យបណ្ដុះបណ្ដាលគ្រូនៅទីក្រុងភ្នំពេញនោះឲ្យចូលខាងខ្លួនក្រោយមកក៏បញ្ចូលឈ្មោះញ៉ែមសុនដែលជាពលបាតូនៅក្នុងកងទ័ពបារាំងសង្ឃមិញនឹងទូសមុទ្របានកេណ្ឌយកអ្នកគ្រប់គ្រងខ្លួនក្នុងចំណោមពួកខ្មែរក្រហមដោយឈើលើមូលដ្ឋានសាមគ្គីភាពប្រឆាំងនឹងអាណានិគមរួចក៏ធ្វើដំណើរទៅប្រទេសថៃដើម្បីទិញអាវុធដែលយកប្រាក់ដែលបានមកពីការឧបត្ថម្ភរបស់វៀតមិញគេបានជួបជាមួយនឹងមីផូនិងសមាជិកដទៃទៀតនៃគណៈកម្មាធិការអិសរៈនៅទីនោះហើយបានជ្រើសរើសមនុស្សថែមទៀតពីខេត្តបាត់ដំបងនិងសៀមរាបដែលក្នុងពេលនោះស្ថិតក្រោមការគ្រប់គ្រងរបស់ថៃគឺនៅប្រទេសថៃនេះហើយដែលសង្ឃមិញបានចូលរួមជាមួយបកកុម្មុយនីសឥណ្ឌូចិននៅក្នុងខែតុលា1946ក្រោមការគ្រប់គ្រងរបស់សាខារបស់បកនេះនៅចុងឆ្នាំនេះឯងនៅក្នុងប្រទេសកម្ពុជាទូសមុទ្រក៏ចូលរួមជាមួយនឹង ICP ដែរមិនផុលជាមួយនឹងអតីតអ្នករាជការថ្នាក់ស្រុកម្នាក់នៅក្នុងខេត្តបាត់ដំបងឈ្មោះហុងឈុនក៏បានចូលរួមជាមួយនឹង ICP នៅឆ្នាំ1949នៅឯភ្នំដងរែកប៉ុន្តែនៅខែមិថុនាឆ្នាំ1946មជ្ឈការតស៊ូចម្រុះវៀតណាមកម្ពុជាបានបង្កើតរួចជាស្រេចទៅហើយនៅក្នុងខេត្តបាត់ដំបងប្រធានខាងនយោបាយរបស់បញ្ជាការនោះគឺណេតលៀងសាយហើយគឺជននេះឯងហើយដែលចូលរួមជាមួយនឹងមីផោហែមសវាងនិងជន4នាក់ទៀតដែលបានធ្វើរដ្ឋប្រហារនៅវាំងក្នុងការខែសីហាឆ្នាំ1945ក្នុងខែមិថុនានេះដែរគេវាយលុកពីក្នុងចំណោមប្រជាជននៅបាត់ដំបងបាន15,000រៀលហើយយកទៅឲ្យការិយាល័យរបស់ប៉ុកខុននៅទីក្រុងបាងកកប៉ុន្តែប៉ុកខុនទិញបានកំភ្លើងជប៉ុន150ដាំហើយនឹងក្របរំសៀវអាវុធស្វ័យប្រវត្តិហើយនឹងក្របបែកចំនួនមួយចំនួនទៀតរួចក៏បញ្ជូនទៅឲ្យកងទ័ពអិសរៈនៅក្នុងខេត្តបាត់ដំបងនៅពេលនោះមានចំនួនប្រហែល 1,000 នាក់នឹងមានអ្នកស្ម័គ្រចិត្តចំនួន 3,000 នាក់ទៀតកងកម្លាំងចម្រុះខ្មែរវៀតណាមមួយកងមានគ្នា300នាក់ដែលមានអាវុធគ្រប់ដៃបានត្រូវដឹកនាំដោយអតីតប្រធានបាលក្នុងកងទ័ពថៃម្នាក់ឈ្មោះដាបឈួនអ្នកងើបបះបោឈ្មោះនរោត្តមច័ន្ទរង្សីតត្រីឈ្មោះលៀបមួននិងសង្ឃមិញនៅថ្ងៃទី7ខែសីហាពួកគេបានវាយកាន់កាប់បានមួយរយៈខ្លីនៅទីក្រុងសៀមរាបហើយសម្លាប់នាយទាហានបារាំងអស់7នាក់ជាជំនះនេះបានបង្ហាញឲ្យឃើញនូវឥទ្ធិពលរបស់ពួកឆ្វេងនិយមនិងពួកវៀតណាមនៅក្នុងគណៈកម្មាធិការអិសរៈដែលមានមូលដ្ឋាននៅប្រទេសថៃនៅចុងឆ្នាំ1945គណៈកម្មាធិការដែលមានសមាជិក12រូបនោះមានតែម្នាក់ប៉ុណ្ណោះដែលមានសមានចិត្តចំពោះវៀតណាមគឺមីផូប៉ុន្តែគណៈកម្មាធិការនេះបានត្រូវបែកខ្ញែកគ្នាដោយសារទំនាស់ផ្ទៃក្នុងហើយគណៈកម្មាធិការមួយទៀតត្រូវបានបង្កើតឡើងនៅដើមឆ្នាំ1946នៅឯផ្ទះរបស់ឈ្មោះអភ័យវង្សនៅឯទីក្រុងបាងកកអភ័យវង្សជាអ្នកបង្កើតគណៈកម្មាធិការនេះគាត់ជាបងថ្លៃរបស់ប៉ុកខុននិងជាអតីតចៅហ្វាយខេត្តរបស់ថៃនៅខេត្តបាត់ដំបងគណៈកម្មាធិការនោះឈ្មោះហៅថាគណៈរួមជាតិហៅកាត់កូរ៉ូជោបានជ្រើសរើសមនុស្សពីក្នុងគណៈកម្មាធិការអិសរៈមុនដែលបែកខ្ញែកគ្នានោះឲ្យចូលខាងខ្លួនប៉ុន្តែក្រោយមកកោរោចរខ្លួនឯងនេះក៏ត្រូវដួលរំលំដែរមួយផ្នែកដោយសារតែអនុគណៈ3របស់កោរោចរដឹកនាំដោយអិសរៈជនថៃទាំងនោះបានប្រឹងប្រែងប្រើប្រាស់ចលនាអិសរៈនោះដើម្បីឲ្យបានគ្រប់គ្រងខេត្តបាត់ដំបងនិងសៀមរាបឡើងវិញហើយក្រោយមកក៏បានសម្រេចមែនយ៉ាត់វ៉ៃឌីអ្នកគ្រប់គ្រងសិក្សាធិការក្នុងស្រុកថៃក្រោយមកបានសរសេរថាគាត់បានព្យាយាមប្រាប់កូនសិស្សនិងប្រជាជនថាយើងជាជនជាតិថៃនិងជាបងប្អូននឹងគ្នាប៉ុន្តែយើងត្រូវបែកបាក់គ្នាដោយសារតែអាណានិគមនិយមបារាំងឥឡូវនេះយើងបានមកជួបជុំគ្នានៅលើទឹកដីមួយដុំនេះយើងមានស្ដេចថៃមួយអង្គជាអ្នកគ្រប់គ្រងដៃជើងដ៏ជិតស្និទ្ធមួយរុករបស់វ៉ៃឌីឈ្មោះកៅតកជាអ្នកជំនួយម្នាក់នៅក្នុងខេត្តសៀមរាបហើយជាប្អូនចិញ្ចឹមរបស់លៀតមួននៅក្នុងខែធ្នូឆ្នាំ1946ប្រទេសថៃត្រូវគេបង្ខំឲ្យបោះបង់ចោលការគ្រប់គ្រងលើខេត្តបាត់ដំបងសៀមរាបនិងស្ទឹងត្រែង YD និយាយថាពេលនោះកៅតកបានអញ្ជើញខ្ញុំឲ្យចូលរួមក្នុងមីទីងមួយនៅឯផ្សារក្នុងខេត្តបាត់ដំបងប្រជាជនក្នុងមីទីងដែលចូលរួមដោយអភ័យវង្សដាបឈួននិងអ្នករាជការដ៏សំខាន់ថៃពីររូបផងទៀតនោះបានសម្ដែងការព្រួយបារម្ភថាបារាំងនឹងធ្វើការបង្ក្រាបដូចពីមុនវ៉ៃឌីនិយាយថាប្រជាជនទាំងនោះថិតក្រោមការគ្រប់គ្រងរបស់ថៃអស់រយៈពេល6ឆ្នាំគេចូលចិត្តប្រទេសថៃហើយចង់ថិតនៅក្រោមការគ្រប់គ្រងរបស់ថៃ
ខ្ញុំយល់ព្រមធ្វើជាទីប្រឹក្សាជាន់ខ្ពស់មួយរូបរបស់អេសរៈខ្មែរខ្ញុំបានផឹកទឹកសម្បត្តិជាមួយនឹងលោកដាបឈួននិងលោកតូលីបត្រាគុណខៅកែវតក់នោះហើយជួយផ្ដល់គំនិតដល់ពួកគេក៏ប៉ុន្តែពួកថៃក៏ជាឈ្មោះដ៏ប្រសពដែរភ្នាក់ងារស៊ើបការណ៍សម្ងាត់បារាំងរាយការណ៍ថាបន្ទាប់ពីរងចាំដោយគ្មានផលប្រយោជន៍អ្វីនៅការដឹកជញ្ជូនអាវុធដោយឥតគិតថ្លៃដែលអាញាធរថៃបានសន្យានោះមកមេខ្លោងនៃពួកឧទាមនៅបាត់ដំបងទាំងនោះបានសម្រេចចិត្តទិញអាវុធដែលគេត្រូវការនោះដោយខ្លួនឯងកើរោចបត្រូវគេបង្កើតឡើងនៅពេលនោះដើម្បីធ្វើជំនួយដល់កាក់កបនេះហើយដែលគេកើរោចត្រូវគេបង្កើតឡើងនៅពេលនោះដើម្បីធ្វើជំនួយដល់កាក់កើរោចត្រូវគេបង្កើតឡើងនៅពេលនោះដើម្បីធ្វើជំនួយដល់កាក់កបនេះហើយដែលសកម្មភាពរបស់គេភាគច្រើនគឺធ្វើជំនួយនេះឯងទោះជាយ៉ាងដូច្នោះក៏ដោយបុព្វហេតុបដិវត្តបានពង្រីកអនុភាពនិងទំហំរបស់វាលើសពីទំនាក់ទំនងជាប្រពៃណីខ្មែរថៃនោះទៅទៀតព្រះអម្ចាស់ភិទ្ធរដ្ឋជាអ្នកដឹកនាំអិសរាឡាវដែលពេលនោះរស់នៅទីក្រុងបាងកកបានពិពណ៌នាសហប្រតិបត្តិការដែលចេតកាត់ឡើងរវាងចលនាឯករាជ្យនានានៅអាស៊ីអាគ្នេយ៍ព្រះអង្គបានសរសេរថាក្នុងរយៈពេលមួយគ្នានោះវៀតណាមកម្ពុជាភូមានិងឥណ្ឌូនេស៊ីក៏ដូចជាឡាវដែរបានកិត្តគូពីការរំដោះជាតិអ្នកដឹកនាំកម្ពុជាគឺជាចៅហ្វាយខេត្តសៀមរាបប៉ុកខុនដោយចលនារំដោះជាតិនៅប្រទេសទាំង5បានប្រគួតប្រជែងគ្នាក្នុងការទិញអាវុធតម្លៃអាវុធបានកើតឡើងជាច្រើនដងនៅពេលនោះព្រះអង្គបានរៀបចំឲ្យមានការជួបប្រជុំគ្នាយ៉ាងសម្ងាត់រវាងអ្នកតំណាងប្រទេសទាំង5ក្រោយពីការប្រជុំនោះមកក៏មានកិច្ចព្រមព្រៀងលើចំណុចសំខាន់2ទី1ការពិនិត្យមើលកន្លែងដើម្បីទិញអាវុធប្រសិនបើប្រទេសណាមួយបានរកឃើញកន្លែងលក់អាវុធគេនឹងជាអ្នកទិញតែម្នាក់គត់ហើយប្រទេសដទៃទៀតមិនត្រូវប្រគល់ប្រជែងឡើយនៅពេលដែលគេទិញបានគ្រប់គ្រាន់ហើយនោះប្រទេសដទៃទៀតនឹងអាចទិញបានប្រទេសណាដែលគ្មានប្រាក់នឹងត្រូវបានគេជួយឧទាហរណ៍ក្រុមរំដោះជាតិកម្ពុជាបានដឹងពីកន្លែងលក់អាវុធប៉ុន្តែពុំមានប្រាក់ទិញក្រុមឡាវបានឲ្យខ្ចី5000បាតនៅពេលនោះភាគីកម្ពុជាមិនអាចសងបានប៉ុន្តែនឹងត្រូវសងក្នុងពេលអនាគតចំណុចទី2ពីព្រោះក្រុមផ្សេងនៅក្នុងប្រទេសទាំង5បានធ្វើការផ្សេងផ្សេងគ្នាដើម្បីរំដោះជាតិគឺជាការពិបាកក្នុងការសហការគ្នាក្នុងគ្រាដំបូងហេតុដូច្នេះហើយបានជាសត្រូវមានប្រៀបប៉ុន្តែចំពោះឡាវកម្ពុជានិងវៀតណាមគឺជាច្បាប់គឺវាច្បាស់ណាស់ថាបារាំងគឺជាសត្រូវរួមក្នុងស្ថានភាពបែបនេះកិច្ចព្រមព្រៀងបន្ទាប់បន្សំ3ទៀតត្រូវបានធ្វើឡើងមួយក្រុមណាមួយមកពីប្រទេសណាក៏ដោយអាចលាក់ខ្លួននៅក្នុងប្រទេសដទៃទៀតប៉ុន្តែគេត្រូវថិតនៅក្រោមរដ្ឋអំណាចនៃប្រទេសនោះឧទាហរណ៍ប្រសិនបើវៀតណាមចូលក្នុងប្រទេសឡាវគេត្រូវតែអមដំណើរដោយភាគីឡាវ2ឡាវនៅកម្ពុជាមានប្រជាជនតិចហើយពុំអាចច្បាំងលើសមរភូមិធំៗបានឡើយប៉ុន្តែគេត្រូវធ្វើជាកងឆ្លបដើម្បីស្វែងរកឱកាសធ្វើឲ្យបារាំងខ្សោយគេនឹងស្នាក់នៅក្នុងប្រទេសកម្ពុជានិងឡាវហើយពុំចូលរួមកម្លាំងតបជាមួយវៀតណាមទេតែវៀតណាមដែលមានប្រជាជនច្រើននឹងត្រូវឆ្លៀតឱកាសក្នុងការប្រើប្រាស់កម្លាំងដើម្បីកំទេចបារាំងនៅក្នុងប្រទេសវៀតណាមនៅពេលណាដែលវៀតណាមជាប់ដៃក្នុងសមរភូមិដ៏ធំមួយកម្ពុជានិងឡាវនឹងផ្ដើមធ្វើសង្គ្រាមឆ្លបដើម្បីធ្វើឲ្យរំខានដល់បារាំងតាមសមត្ថភាពដែលខ្លួនអាចធ្វើបានក្នុងពេលជាមួយគ្នានេះដែរអ្នកតំណាងអិសរៈឡាវនិងអិសរៈខ្មែរនៅទីក្រុងបាងកកបានចាត់ចែងធ្វើអនុសារណៈរួមមួយជូនចំពោះអគ្គលេខាធិការអសបស្នើសុំឲ្យគាត់ជួយឲ្យបានឯករាជ្យពីបារាំងបាទតាមតំណាងរបស់អាមេរិកាំងនៅទីក្រុងបាងកកឈ្មោះ Edwin F. Stanton ថាអ្នកតំណាងរបស់វៀតមិញរដ្ឋាភិបាលវៀតណាមត្រូវគេបញ្ចូលធ្វើពង្រៀងបញ្ចប់ដែលនឹងត្រូវប្រកល់ជូនទៅឲ្យលោក Stanton ក្នុងដើមខែមករាឆ្នាំ1947ដោយស្ដេចសុផានុវង្សដែលនៅក្នុងឆ្នាំ1975ធ្វើជាប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវ Stanton បានវាយទូរលេខសង្ខេបនៃពង្រៀងនោះនៅទីក្រុង Washington ថាអនុសារណៈដែលគេព្រៀងបញ្ចប់គឺជាការបង្ហាញដល់សត្វចានុម័តគួរសមពីទស្សនៈនិងបំណងប្រាថ្នារបស់រដ្ឋទាំង3អត្ថន័យសំខាន់បំផុតនៃឯកសារនោះប្រហែលជាទី1ការពលគ្រប់គ្រងដល់សហរដ្ឋឬក៏សហព័ន្ធនៃប្រទេសអាស៊ីអាគ្នេយ៍ដែលរួមមានភូមាសៀមសហព័ន្ធម៉ាឡេស៊ីសហរដ្ឋឥណ្ឌូនេស៊ីវៀតណាមកម្ពុជានិងឡាវហើយទី2ទៀតគឺអនុសារណៈនោះជាឯកសាររួមមួយដែលចុះហត្ថលេខាដោយអ្នកតំណាងនានានៃប្រទេសកម្ពុជាសេរីឡាវសេរីនិងរដ្ឋាភិបាលវៀតណាម
រដ្ឋាភិបាលវៀតណាមតាមរយៈវិសុខឬភ្នាក់ងារដតីផ្សេងទៀតជាធម្មតាទៅហើយបានធ្វើការក្នុងចំណោមកម្ពុជានិងឡាវសេរីក្នុងការប្រឹងប្រែងឲ្យបានការគ្រប់គ្រងពីប្រទេសទាំងពីរនេះក្នុងការប្រឆាំងនឹងបារាំងហើយបានមានការបង្ហាញឲ្យឃើញថាការប្រឹងប្រែងនោះបានទទួលចម្លើយដល់គប់ចិត្តនិងដោយសេចក្តីសាទរតែនតនបានអង្វរសូមឲ្យក្រសួងការបរទេសអាមេរិកធ្វើយ៉ាងណាឲ្យក្រុមប្រឹក្សាឆ្លើយតបវិញថាក្រសួងយល់ព្រមចំពោះកិច្ចប្រឹងប្រែងនានាដែលធានាឲ្យមានការអភិវឌ្ឍបច្ចុប្បន្ននៅក្នុងឥណ្ឌូចិនប៉ុន្តែពុំចាត់ទុកថាក្រសួងជាខ្សែរយៈដ៏សមស្របសម្រាប់បញ្ជូនអនុសារណៈពីក្រមសេរីដែលប្រកាសខ្លួនជាតំណាងដែលប្រកាសខ្លួនថាជាតំណាងចលនាជាតិនិយមនៅឥណ្ឌូចិននោះទៅឲ្យក្រុមប្រឹក្សាសន្តិសុខឡើយដូច្នេះអ្នកគួរតែបញ្ជូនឯកសារនេះត្រឡប់ទៅវិញសុផានៅវងបានទទួលសារលិខិតរបស់ព្រះអង្គវិញដោយពុំឃើញស្នាមហែកឡើយកិត្តិចាររដ្ឋបានកត់សម្គាល់ថាទីបំផុតក្រមឡាវបានសន្និដ្ឋានថាអាមេរិកពុំហ៊ានគៀបសង្កត់បារាំងនិងពុំហ៊ានធ្វើអ្វីឲ្យបារាំងបាក់មុខឡើយឯស្រៈខ្មែរប្រកាសជាមានសេចក្តីសន្និដ្ឋានដូចគ្នានេះដែរប៉ុន្តែវាជាមេរៀនមួយដែលជាអ្នកជាតិនិយមដតីទៀតពិសេសគឺសង្ងកថាញ់ដែលរស់នៅនីរតេអសកបារាំងនោះពុំបានដឹងឡើយនៅក្នុងខែឧសភាឆ្នាំ1947សមាជិក2រូបក្នុងចំណោមសមាជិក14រូបក្នុងគណៈកម្មាធិការកូរ៉ូជូគឺរស់យឿននិងមៃថូរិនបានត្រូវពួកថៃបាញ់ព្រោះគេប្រកែកពំប្រមធ្វើតាមបញ្ជាឲ្យរកថវិកាដោយឆក់ប្លន់ប្រកាក់ពីប្រជាជនសមាជិកម្នាក់ទៀតបានចុះចូលជាមួយនឹងបារាំងនៅឯប៉ោយប៉ែតដែលមានទាំងទាហាននឹង280នាក់និងសម្ភារៈមួយចំនួនច្រើនផងទាហានរាប់រយនាក់ទៀតពីបាត់ដំបងក៏ធ្វើតាមហើយទាហានមួយចំនួនប្រហាក់ប្រហែលគ្នានោះបានចុះចូលក្នុងខេត្តកំពង់ឆ្នាំងដែលមានទាំងនារី102នាក់ផងដែរប៉ុន្តែមានសញ្ញានៃការធ្លាក់ចុះខាងនយោបាយខ្លាំងជាងមុននៅក្នុងចលនាអ៊ីស្រាអែលបើតាមពាក្យសម្ដីរបស់ប្រវត្តិវិទូឥណ្ឌាឈ្មោះ VF Reddy បានចាត់ប្រកាសថាជនជាតិបារាំងបានក្លាយជាទិសដៅនៃកំហឹងនិងការកាប់សម្លាប់របស់ពួកអ៊ីស្រាអែលនៅក្នុងខែធ្នូឆ្នាំ1946នៅភូមិខ្ចៅពួយដែលអ្នកស្រុកភៀកច្រើននៅទីនោះកាន់សាសនាកាតូលិកហើយដែលស្ថិតនៅចម្ងាយ8គីឡូម៉ែត្រខាងត្បូងក្រុងបាត់ដំបងនោះអ្នកស្រុកជា100នាក់បានធ្លាក់ជាជនរងគ្រោះដោយសារតែដាវរបស់ពួកអ៊ីស្រាអែលប៉ុន្តែពេលជាមួយគ្នានោះដែររដ្ឋមន្ត្រីសង្ឃអាមេរិកមួយរូបឈ្មោះអេលីសុនដែលត្រូវគេចាប់ច្រឡំនោះក៏ត្រូវបានដោះលែងវិញទោះបីជាដូច្នោះក៏ដោយការតស៊ូយោធាប្រឆាំងនឹងបារាំងក៏កាន់តែក្តៅក្គកឡើងថែមទៀតវិរៈសេនីយ៉េប្រាសជាអ្នកទាហានបារាំងមួយរូបក្រោយមកបានរាយការណ៍ថាការខូចខាតរបស់អ៊ីស្រាអែលគឺមានទាហាន500នាក់បានត្រូវស្លាប់និងអាវុធ136ដើមបានត្រូវរឹបអូសក្នុងរយៈតែមួយខែគឺខែឧសភាឆ្នាំ1947ប៉ុណ្ណោះប៉ុន្តែគាត់បានកត់សម្គាល់ទៀតថាចលនារបស់អ៊ីស្រាអែលនៅពីយប់ពុំទាន់បានទទួលបរាជ័យទេដោយមានការគ្រប់គ្រងពីសៀមនិងវៀតមិញចលនានោះថែមទាំងរីកចម្រើនទៀតផងដល់កម្រិតដែលបង្កជាបញ្ហាយ៉ាងធ្ងន់ធ្ងរដល់កម្ពុជាក្រាស់បានប៉ាន់ប្រមាណថានៅក្នុងខេត្តបាត់ដំបងសៀមរាបនិងជួរភ្នំដងរែកមានកងទ័ពអ៊ីស្រាអែលប្រដាប់អាវុធទាំងអស់ចំនួន1200នាក់ដែលគ្រប់គ្រងដោយកងទ័ពជំនួយរបស់វៀតមិញមានចំនួនប្រហាក់ប្រហែលគ្នានេះដែរប៉ុន្តែអ្នកលៀងសាយបានត្រូវគេសម្លាប់នៅក្នុងការពួនស្ទាក់វាប្រហារមួយនៅក្នុងខេត្តកំពង់ស្ពឺនៅក្នុងខែតុលាឆ្នាំ1946នៅចុងឆ្នាំ1947ចាន់រាំងសីមីផោនិងហែមសវាងបានដកខ្លួនចេញពីកោរចរសៀវហេងក៏បានដកថយដែរហើយគាត់ព្រមទាំងទាហានរបស់គាត់100នាក់បានប្រាំធ្វើប្រតិបត្តិការខាងត្បូងបាត់ដំបងគឺប្រហែលជាថិតក្រោមបញ្ជាការរបស់វៀតមិញប៉ុន្តែរក្សាបានស្វ័យភាពយ៉ាងទូលំទូលាយសមាជិកមួយរូបទៀតគឺប្រាក់សេរីនបានធ្វើដំណើរមកខេត្តស្វាយរៀងហើយផ្ដាំធ្វើការជាមួយបកកុម្មុយនីសឥណ្ឌូចិនដែលហៅកាត់ថា ICP នោះនៅទូទាំងឥណ្ឌូចិនការតស៊ូរីកចម្រើនតាមទិសដៅដែលកិត្តិយសរដ្ឋនិងអេតវីនស្តេនតុនបានពិពណ៌នានៅក្នុងចន្លោះពេល6ខែចុងឆ្នាំ1947ផ្នែកស៊ើបការណ៍សម្ងាត់បារាំងបានរាយការណ៍ថាកងឯកភាពឧទ្យមចម្រុះឡាវនៅវៀតណាមបានសាងទីជំរកនិងមូលដ្ឋាននានានៅក្នុងខេត្តបាត់ដំបងនិងសៀមរាបដែលនៅទីនោះពួកគេត្រូវបានចូលរួមដោយទ័ពថៃ400នាក់
ដែលប្រហែលជាដឹកនាំដោយជនកុម្មុយនីសម្នាក់ដែលបានរត់ចេញពីប្រទេសក្រោយពីរដ្ឋប្រហារខែវិច្ឆិកាឆ្នាំ1947ក្រោយមកមិនយូរប៉ុន្មានគេបានរាយការណ៍ថាមានកងឯកភាពឧទាមមួយកងរបស់សុផានវងបានស្ថិតនៅក្រោមបញ្ជាការរបស់ខ្មែរមួយរូបក៏ប៉ុន្តែកម្លាំងដ៏ធំបំផុតដែលតំណាងជាតិនិយមនិងទំនើបនិយមខ្មែរនាពេលនោះគឺមិនមែនចលនាទ័ពព្រៃនោះទេគឺជាគណៈបកប្រជាធិបតេយ្យតាមពិតទៅគឺមានការតាក់ទងគ្នាជាចៃដន្យរវាងក្រុមទាំងពីរនេះគណៈបកប្រជាធិបតេយ្យនោះត្រូវបានបង្កើតឡើងដោយព្រះអង្គម្ចាស់យុទ្ធវង្សគឺក្រោយពេលពីទ្រង់បានយាងត្រឡប់មកពីទីក្រុងប៉ារីសវិញនៅក្នុងខែមីនាឆ្នាំ1946នៅក្រុងប៉ារីសទ្រង់ជាសមាជិកមួយរូបនៃគណៈបកសង្គមនិយមនៅក្នុងការបោះឆ្នោតសភាធម្មនុញ្ញក្នុងខែកញ្ញាគណៈបកនោះបានទទួលកៅអី50នៅក្នុងចំណោមកៅអីទាំង67តែទោះជាដូច្នោះក៏ដោយគោលគំនិតរបស់គណៈបកស្ដីពីឯករាជ្យនិងប្រជាធិបតេយ្យហាក់ដូចជាពិបាកនឹងធ្វើឲ្យសម្រេចបានទៅកើតដោយសារតែប្រឈមមុខទល់នឹងការប្រឆាំងរួមពីសំណាក់បារាំងនិងស្ដេចនិងពួកបរិយជនអ្នកមានគំនិតបូរាណនិយមមរណភាពទាំងនៅក្មេងនិងយ៉ាងអាត់កំបាំងរបស់យុទ្ធវង្សនៅក្នុងមន្ទីរពេទ្យបារាំងមួយនៅក្នុងខែកក្កដាឆ្នាំ1947នោះគឺជាអន្លូងមួយដែលសំពងយ៉ាងដំណំទៅលើពួកប្រជាធិបតេយ្យប៉ុន្តែពួកប្រជាធិបតេយ្យនៅតែឈ្នះឆ្នោតម្ដងទៀតយ៉ាងងាយនៅក្នុងការបោះឆ្នោតសម្រាប់រដ្ឋសភានៅក្នុងខែធ្នូឆ្នាំនោះទោះបីជាពួកប្រជាធិបតេយ្យពុំបានសម្រេចក្នុងការធ្វើឲ្យរង្គោះរង្គើឲ្យបានខ្លាំងក្លាដល់ការក្តោបក្តាប់របស់បារាំងមកលើប្រទេសកម្ពុជាក៏ដោយក៏ពួកប្រជាធិបតេយ្យនៅតែបន្តទាក់ទាញវរៈជនខ្មែរចំណានជាច្រើនរូបឲ្យបានក្លាយទៅជាគណៈបកនយោបាយដ៏មានប្រជាប្រិយភាពបំផុតនៅក្នុងប្រទេសអស់មួយរយៈកាលយ៉ាងយូរនៅក្នុងថ្ងៃទី1ខែកុម្ភៈឆ្នាំ1948ចលនាអិសរៈបានបង្កើតនៅគណៈកម្មាធិការរំដោះប្រជាជនខ្មែរដែលហៅកាត់ថា KPLC ដែលជាភាសាខ្មែរហៅថាគណៈជាតិមុតដែលជាខម្រៈភាសាហៅថាគណៈជាតិមុតតកហៈមជ្ឈិមនគរខ្មែរចន្ទរង្សីបដិសេធពុំព្រមចូលរួមដោយចាត់ទុកគណៈកម្មាធិការនោះថាស្និទ្ធនឹងវៀតមិញទោះបីជាគណៈកម្មាធិការ KPLC នឹងកងកម្លាំងប្រដាប់អាវុធត្រូវដឹកនាំដោយដាបឈួនដែលជាមេចម្បាំងបូរាណនិយមហើយមិនមែនជាអ្នកជាតិនិយមប្រកាន់ឆ្វេងនោះក៏ដោយក៏យ៉ាងហោចណាស់ក៏មានអ្នកដឹកនាំ5រូបក្នុងចំណោមអ្នកដឹកនាំទាំង11រូបរបស់គណៈកម្មាធិការនោះគឺមីផូស៊ីវហេងលាវកាបនីហុងឈុននិងមុនជាអ្នកមានសមានចិត្តចំពោះវៀតណាមកុម្មុយនីសហើយក្រោយមកក្នុងចំណោមទាំង5អ្នកនោះមាន4អ្នកបានចូលរួមនឹងបកកុម្មុយនីសសមាជិក2រូបទៀតរបស់គណៈកម្មាធិការ KPLC នោះគឺម៉ៅសរុតជាស្នងការនយោបាយកងទ័ពនិងហែមសវាងជាអ្នកទទួលកិច្ចការបរទេសជនទាំងពីរអ្នកសុទ្ធតែបានចូលរួមក្នុងរដ្ឋប្រហារក្នុងវាំងនៅក្នុងខែសីហាឆ្នាំ1945គេបានដឹងពីទស្សនៈរបស់ពួកនោះបានយ៉ាងច្បាស់ណាស់ដែរបាទតាមផ្នែកស៊ើបការណ៍សម្ងាត់របស់បារាំងគឺអត្តពលរបស់វៀតមិញពិតជាមានក្នុងការពង្រៀងអត្តបទសម្រាប់ផ្សាយក្នុងកាសែតរបស់ KPLC ដែលសរសេរជាភាសាបារាំងក្នុងកាសែតឈ្មោះ Independent ដែលប្រែថាឯករាជ្យនោះហើយអត្តបទរបស់កាសែតនោះខុសគ្នាពីអត្តបទជាភាសាខ្មែរក្នុងកាសែតខ្មែរឈ្មោះឯករាជ្យដែលគេសរសេរមានលំនាំដដែលៗសម្រាប់ឲ្យខ្មែរមើលគោលការណ៍របស់ KPLC នោះបានចែងថាចក្រពត្តិនិយមបារាំងកំពុងតែចុះខ្សោយវានឹងត្រូវស្លាប់ក្រោមកណ្ដាប់ដៃនៃភៀតតរៈប្រយុទ្ធរបស់ប្រជាជនឡាវវៀតណាមនិងកម្ពុជាដូច្នេះការបង្កើតរណសិរ្សឥណ្ឌូចិនមួយគឺជាភាពចាំបាច់ដល់បន្ទាន់ប្រជាជនខ្មែរត្រូវតែដើរតាមគន្លងផ្លូវដែលត្រួសត្រាយដោយអ្នកប្រជាធិបតេយ្យនិងអ្នកប្រឆាំងនឹងអាណានិគមដាបឈួននិងហូជីមិញបានផ្ញើសារជូនពរគ្នាទៅវិញទៅមកកងកម្លាំងប្រដាប់អាវុធផ្ទាល់របស់ឈួនមានគ្នា800នាក់ក្នុងនោះមានប្រមាណ100នាក់ដឹកនាំដោយកែវតក់និងអតីតអ្នកលក់ឬសីឈ្មោះលាវកាមនីកងទ័ពរបស់ស៊ូហេងក៏បានចូលរួមជាមួយនឹង KPLC បង្កើតបានជាបញ្ហាដ៏លំបាកមួយចំពោះបារាំងនៅប្រទេសកម្ពុជានាភូមិភាគពាយ័ព្យនៅថ្ងៃទី27ខែមេសាឆ្នាំ1948កងទ័ពចម្រុះខ្មែរវៀតណាមដែលដឹកនាំដោយហុងឈុនកែវតក់និងលាវកោមនីបានវាយប្រហារខ្សែរថភ្លើងភ្នំពេញបាត់ដំបងធ្វើឲ្យមានគ្រោះថ្នាក់ជាច្រើននិងសម្លាប់បារាំងបាន10នាក់នៅក្នុងពេលជាមួយគ្នានេះដែរនៅផ្នែកម្ខាងទៀតនៃប្រទេសសឹងងកមាញ់បានត្រឡប់មកពីប្រទេសថៃវិញដែលនៅទីនោះគាត់បានទិញអាវុធនិងប្រាក់ដែលវៀតមិញឧបត្ថម្ភ
គាត់ទិញអាវុធលមមគ្រាន់នឹងបំពាក់ឲ្យកងអនុសេនាធំខ្មែរមួយនៅប៊ីនុយនៅក្នុងព្រំដែនវៀតណាមជាប់នឹងខេត្តតាកែវនៅដំណាច់ឆ្នាំ1947គាត់បានបង្កើតគណៈកម្មាធិការរំដោះមួយនៅភាគអាគ្នេយ៍នៃប្រទេសកម្ពុជាប៉ុន្តែហាក់ដូចជាបានផ្ទេរទៅឲ្យអតីតប្រសងមួយរូបទៀតឈ្មោះកៅមនីសង្គមច្រឡំនឹងលាវកៅមនីគឺជាមនុស្សពីរនាក់កៅមនីបានចូល ICP នៅក្នុងឆ្នាំនោះឯងហើយបានផ្ដើមបង្កើតកម្លាំងប្រដាប់អាវុធខ្មែរនៅក្នុងខេត្តព្រៃវែងនៅក្នុងឆ្នាំ1948សង្ឃុកមិញបានធ្វើជាប្រធានគណៈកម្មាធិការកិច្ចការយោធារបស់កងទ័ពចម្រុះខ្មែរវៀតណាមនៅតំបន់សាក់ទី10ភាគនិរតីហើយក្នុងខែមីនាបានបង្កើតគណៈកម្មាធិការរំដោះនៅភាគនិរតីនៃប្រទេសកម្ពុជានៅក្នុងខែមេសាកងឯកភាពរំដោះចម្រុះខ្មែរវៀតណាមបានត្រូវបង្កើតឡើងបាទតាមប្រភពដំណឹងបារាំងគឺកងឯកភាពទាំងនោះមានសមាជិកជាជនជាតិវៀតណាមនិងជាជនកម្ពុជាដែលគេមិនស្គាល់ឈ្មោះហើយដែលគេរំដោះចេញពីការជាប់ឃុំឃាំងនៅឯកោះត្រឡាចក្នុងឆ្នាំ1945នៅក្នុងអំឡុងពេលប្រហាក់ប្រហែលគ្នានេះដែរឡុងរ៉េតជានិស្សិតច្បាប់ខ្មែរនៅមហាវិទ្យាល័យធម្មសាស្ត្រនាទីក្រុងបាងកកដែលក្រៅពីម៉ោងរៀនគាត់បានឆ្លៀតធ្វើជាស្មៀននៅក្រសួងការបរទេសថៃនោះបានត្រូវមួននាំឲ្យមកចូលជាមួយបកកុម្មុយនីសថៃគាត់ក៏ត្រឡប់មកបាត់ដំបងវិញហើយក្រោយមកបានយូរប៉ុន្មានក៏បានចូលមកជាមួយ ICP វិញនៅឆ្នាំ1960ដោយដាក់ឈ្មោះថានួនជាគាត់ធ្វើជាលេខាធិការរងបកកុម្មុយនីសកម្ពុជានៅចុងឆ្នាំ1948ពួកតស៊ូចម្រុះខ្មែរបានបែងចែកប្រទេសជា4យោធាភូមិភាគយោធាភូមិភាគអាគ្នេយ៍ដឹកនាំដោយកៅមនីអេសានយោធាភូមិភាគអាគ្នេយ៍ដឹកនាំដោយកៅមនីអេសានដោយសឹងលោកថាញ់និរដីដោយសឹងងុកមិញហើយនិងពាយប់ដោយដាបឈួនដែលជាប្រធាននៃគណៈជាតិមុតកិហាមជ្ឈមនគរខ្មែរដែលហៅកាត់ថា KPRC នោះលើកលែងតែដាបឈួនចេញអ្នកទាំងអស់នោះសុទ្ធតែជាសមាជិករបស់បកកុម្មុយនីសឥណ្ឌូចិនដែលហៅកាត់ថា ICPហើយបានបង្កើតគណៈកម្មាធិការរំដោះដែលតាក់ទងយ៉ាងជិតស្និទ្ធជាមួយ ICP ICP ក៏មានសាខាមួយនៅភាគពាយ័ព្យដែលដឹកនាំដោយសៀវហេង KPRC ពុំមានឬក៏ពុំទាន់មានទំនាក់ទំនងបែបនោះនៅឡើយទេតែនៅមានរបាយការណ៍មួយរបស់ផ្នែកស៊ើបការណ៍សម្ងាត់របស់បារាំងបាននិយាយថានៅក្នុងសម័យនោះឯងមេដឹកនាំខ្មែរឥស្សរៈដែលទើបតែរលាស់ខ្លួនចេញពីការក្តោបក្តាប់របស់ថៃមានជំរាលចង់ឲ្យមានការក្តោបក្តាប់បែបនោះពីវៀតមិញនៅដើមក្នុងដើមឆ្នាំ1949គណៈជាតិមុតកហៈមជ្ឈមនគរខ្មែរក៏បានក្លាយទៅជាគណៈកម្មាធិការរបស់ជាតិខ្មែរដែលហៅកាត់ថា KNLC ដែលគេហៅជាភាសាខ្មែរថាគណៈកម្មាធិការខ្មែរសង្ជាតិប្រភពស៊ើបការណ៍សម្ងាត់បារាំងបានរាយការណ៍ថាគណៈកម្មាធិការថ្មីនេះបានជំរុញចេញនៅសមាជិកដែលគេចាត់ទុកថាស្និទ្ធនឹងវៀតណាមជ្រុលពេកសៀវហេងបានផ្លាស់ទៅភាគខាងកើតហើយបើតាមសម្ដីរបស់លោកបេណាហ្វុលហេងបានធ្វើជាប្រធាននៃការិយាល័យកណ្ដាលរបស់វៀតមិញនៅភាគខាងត្បូងដែលមានអំណាចធ្វើសកម្មភាពនៅប្រទេសកម្ពុជាវៀតណាមភាគខាងត្បូងនិងវៀតណាមកណ្ដាលខាងត្បូងនោះដោយមានអំណាចធ្វើសកម្មភាពនៅប្រទេសកម្ពុជាវៀតណាមភាគខាងត្បូងនិងវៀតណាមកណ្ដាលខាងត្បូងនេះជាដំណែងដ៏សំខាន់មួយប៉ុន្តែគណៈកម្មាធិការខ្មែរសង្ឃជាតិដែលមានគ្នា7រូបជ្រើសរើសក្នុងខែមករាឆ្នាំ1949ហើយដែលដឹកនាំដោយដាបឈួននិងអនុរបស់គាត់ឈ្មោះកែវតក់នោះនៅតែមានសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់វៀតមិញគឺមីផូឡាវកៅមនីនិងមួនពួកគេទទួលខុសត្រូវខាងផ្នែកព័ត៌មានសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់គណៈកម្មាធិការខ្មែរសង្ឃជាតិនោះនៅក្នុងខែកុម្ភៈគេបានរាយការណ៍ថានារីមួនកំពុងតែចែកចាយថ្នាំនៅក្នុងភូមិមួយចំនួននៅក្នុងខេត្តសៀមរាបហើយបានទទួលបញ្ជាពីដាបឈួនឲ្យរកស្នៅរទេះគោដើម្បីដឹកត្រីនិងអង្គរទៅលក់នៅប្រទេសថៃដើម្បីទិញកាំភ្លើង80ដើមសម្រាប់ឲ្យកងទ័ពចន្ទរង្សីនៅក្នុងភូមិភាគនិរតីនារីនេះពិតជាបានប្រឹងប្រែងដើម្បីធ្វើឲ្យមានឯកភាពក្នុងចំណោមក្រុមខ្មែរឥស្សរៈរបៀបគ្រប់គ្រងផ្ដាច់ការរបស់ដាបឈួនបានធ្វើឲ្យអ្នកដឹកនាំនិងសមាជិកនានារបស់គណៈកម្មាធិការកសាងជាតិនោះមិនទុកចិត្តហើយនៅក្នុងខែកុម្ភៈគាត់បានផ្ដាំដោយសម្ងាត់រួចជាស្រេចហើយឲ្យអ្នកដែលមានសន្តានចិត្តដូចគ្នាទៅតាក់ទងចរចាជាមួយនឹងបារាំងប៊ុនចាន់ម៉ុលដោយមើលឃើញអំពើខុសខើរបស់ដាបឈួនក៏បបង់ចោលចលនានោះហើយត្រឡប់មកកាន់ទីក្រុងភ្នំពេញវិញលាវកម្មនីក៏រត់ចោលជួរដោយនាំទាំងទាហាន100នាក់ទៅជាមួយផងហើយក្នុងខែមេសាកៅតក់ក៏រត់ចោលជួរដែរជាមួយនឹងកូនទាហាន400នាក់នៅដើមខែកក្កដាដាប់ឈួនបានអញ្ជើញម៉ៅសរុតនិងហែមសវាងឲ្យមកប្រជុំឬក៏សម្លាប់គាត់ទាំងពីរនាក់នោះចោលទៅនៅក្នុងការបោះឆ្នោតនៅចុងខែនោះដាប់ឈួនក៏ត្រូវបានជំនួសដោយមកខុន
ដោយបុកខុនដែលជាអ្នកបង្កើតគណៈកម្មាធិការខ្មែរអិសរៈដំបូងនៅទីក្រុងបាងកកនៅក្នុងឆ្នាំ1940អ្នកដឹកនាំ3រូបផ្សេងទៀតដែលគេចាប់ប្រកាន់ថាបានធ្វើទុកបុកម្នេញប្រជាជនយ៉ាងខ្លាំងក្លានោះក៏ត្រូវបានគេបណ្ដេញចេញផងដែរទីបំផុតដាបឈួនបានចុះចូលជាមួយនឹងបារាំងនៅក្នុងខែកញ្ញាឆ្នាំ1949ជាមួយនឹងកូនទាហានប្រដាប់អាវុធ300នាក់ហើយនឹងនារីបរិវារមួយចំនួនទៀតផងគាត់ក៏ត្រូវរដ្ឋាភិបាលអាណានិគមតែងតាំងភ្លាមទៅជាមេបញ្ជាការកងឯកភាពបារាំងខ្មែរនៅក្នុងតំបន់ស្វាយ័តនៃខេត្តសៀមរាបកំពង់ធំនេះគឺជាការសម្ពោធមួយយ៉ាងដំណំទៅលើចលនាឯករាជ្យខ្មែរក៏ដូចជាទៅលើចលនាបដិវត្តដែលកំពុងតែមានការរីកចម្រើនភាពឯកោខាងនយោបាយជាបន្តបន្ទាប់របស់ពួកកុម្មុយនីស្តខ្មែរបានត្រូវបង្ហាញឲ្យដឹងដោយការរៀបរាប់របស់ជាសុតឆ្លប់ជារដ្ឋមន្ត្រីក្រសួងផែនការរបស់សាធារណរដ្ឋប្រជាមានិតកម្ពុជាដែលបានធ្វើការតាក់ទងជាមួយនឹងដាបឈួននៅក្នុងឆ្នាំ1946ប៉ុន្តែបានត្រឡប់មកខេត្តព្រៃវែងវិញដែលនៅទីនោះគាត់បានចូលរួមជាមួយនឹងទូសមុទ្រនៅក្នុងឆ្នាំ1949គាត់និយាយថាមានតែពួកវៀតមិញតែប៉ុណ្ណោះដែលរស់នៅជាមួយយើងធ្វើការជាមួយគេហើយគេបញ្យលការងារផ្សេងផ្សេងដល់យើងខ្ញុំមិនទាំងស្គាល់ថាលទ្ធិកុម្មុយនីសមានន័យថាដូចម្ដេចផងពេលនោះប្រសិនជាមានអ្នកណាមួយសួរខ្ញុំថាអ្នកឯងខ្លាចលទ្ធិកុម្មុយនីសទេខ្ញុំមកជានឹងឆ្លើយថាខ្លាចប៉ុន្តែផែនគ្រឹះនៃចលនាកុម្មុយនីសបានចាក់ឫសរួចទៅហើយនិន្នាការបានឈ្មោះទៅរកការរំដោះខ្លួនចេញពីអាណានិគមដ៏ខ្លាំងក្លាណាដែរពួកអេសារៈមិនមែនមើលមិនឃើញនឹងជោគជ័យនៃចលនាឯករាជ្យនៅប្រទេសហ្វីលីពីន1946នៅប្រទេសឥណ្ឌា1947នៅប្រទេសភូមា1948និងនៅប្រទេសឥណ្ឌូនេស៊ី1949នោះទេនេះមិនទាំងនិយាយដល់ជ័យជំនះរបស់ពួកកុម្មុយនីសនៅក្នុងប្រទេសចិនផងបារាំងប្រឹងប្រែងរក្សាការត្រួតត្រាដោយកម្លាំងនៅឥណ្ឌូចិនកាន់តែយូរកាលណាសមាជិកកុម្មុយនីសនៅក្នុងកងឯករាជ្យក៏កាន់តែខ្លាំងក្លាឡើងកាលនោះ